បាទជំរាបសួរពុកម៉ែបងប្អូនបាទថ្ងៃនេះសូមចេញព័ត៌មានតកតងទៅនឹងវិស័យគុនខ្មែរមួយដែលវីដេអូនេះថតចេញពីទឹកដីខេត្តសៀមរាបតែម្ដងបាទអត់មានពេលចូលស្ទូឌីយោធ្វើវីដេអូស្អាតបាទនេះគឺសូមនិយាយពីកន្លែងនឹងតែម្ដងបាទតកតងទៅនឹងរឿងធឿនធារាជាមួយនឹងធីអ្គោហើយខ្ញុំបានឃើញពេចជាច្រើនបានចុះផ្សាយថាធឿនធារានឹងអាចឮលេចលៀងថាជួបនឹងធីអ្គោដែលសារថាធីអ្គោគាត់បានជាជើងគាត់ 100% ហើយហើយការជួបនេះគឺអាចនឹងធ្វើឡើងនៅសង្វៀនតូតកោដោយសារតែខ្ញុំបាត់ឃើញព័ត៌មាននេះធ្វើឲ្យខ្ញុំចាប់អារម្មណ៍ហើយក៏ឆាទៅសួរអ្នករៀបចំកម្មវិធីនៅសង្វៀនតូតកោបាទគាត់ក៏បានឲ្យតម្រុយមកថាគូនេះគឺមិនអាចជួបគ្នាមិនអាចជួបគ្នាទេបាទបាទមូលហេតុដែលធឿនធារាពិបាកក្នុងការជួបធីអ្គោនៅសង្វៀនតូតកោដោយសារតែធឿនធារាហ្នឹងគាត់ជាប់កុងត្រានៅសង្វៀនផ្សេងអញ្ចឹងមិនអាចមិនងាយនឹងយកគាត់មកជួបជាមួយនឹងធីអ្គោនៅសង្វៀនតូតកោបានទេហើយជាក់ស្ដែងធីអ្គោក៏មិនអាចក៏មិនងាយនឹងជួបធឿនធារាដែរមូលហេតុគឺបច្ចុប្បន្ននេះធីអ្គោអត់ទាន់មានក្លឹបច្បាស់លាស់ទេអញ្ចឹងការមិនមានក្លឹបច្បាស់លាស់ដែលជាហេតុធ្វើឲ្យធីអ្គោគឺពិបាកក្នុងការមានឈ្មោះឡើងមកប្រកួតពីព្រោះឡើងមកប្រកួតគឺតម្រូវឲ្យមានក្លឹបមានគ្រូបង្ហាត់ច្បាស់លាស់ទើបកីឡាករគេអាចចាប់គូឡើងមកប្រកួតបាននេះគ្រាន់តែជាតម្រុយមួយចំនួនដែលអ្នកទាំងពីរមិនអាចជួបគ្នាហើយខាងអ្នករៀបចំកម្មវិធីក៏បានបញ្ជាក់ឲ្យបញ្ជាក់ទៀតថាគូនេះគឺមិនមានការជួបគ្នានៅសង្វៀនតូតកោទេហើយសម្រាប់ព័ត៌មានបន្ថែមខ្ញុំបាទនឹងអាប់ដេតជូនពុកម៉ែបងប្អូនជាបន្តទៀតបាទអរគុណច្រើន